ពិធីនេះមានអត្ថន័យនេះកម្មការអញ្ជើញចូលរួម ពេលសមនេតិហេននេតិហេនដោនៅនេតិហេនជាប់ខ្ពស់ក្នុងបជាការយុទ្ធភវិទ្យាប្រពៃព្រមទាំងថ្នាក់ដឹកនាំក្រុមហូជីមិញសាធារណរដ្ឋសង្គមយុវៀតណាមផងដែរនៅក្នុងពិធីដែលមានអត្ថន័យនេះដែរសមាជិកហ៊ុនសែនបានបំពាក់មេដាយសហមេត្រីរបស់ព្រះរាជាណាចក្រកម្ពុជាជូនចំពោះនេតិហេននេតិហេនដោនិងនេតិហេនជាប់ខ្ពស់ក្នុងយុទ្ធភវិទ្យាប្រពៃចំនួន36ដែលក្នុងនោះរួមមានថ្នាក់ដឹកនាំសម័យឯក បំរងជំនួយមរូបថ្នាក់ដំសម្ដែងទោមានចំនួន5រូបថ្នាក់ដំសម្ដែងត្រូវចំនួន7រូបថ្នាក់បរិយសម្ដែងចំនួន11រូបថ្នាក់បរិយសម្ដែងត្រូវចំនួន4រូបនិងថ្នាក់បរិយសម្ដែងត្រីមានចំនួន3រូបនៅក្នុងពិធីដែលមានអត្ថន័យនេះដែរសមាជិកហ៊ុនសែនមានប្រសាសន៍សម្ដែងសម្មាទៅកាន់នេតិហេននេតិហេនត្រូវនិងនេតិហេនជាន់ខ្ពស់ក្នុងយុទ្ធភវិទ្យាប្រពៃនៃការគោរពស្រឡាញ់យ៉ាងជ្រាលជ្រៅបំផុតចំពោះគុណបំណាច់ដ៏ថ្លៃថ្ល
នៅថ្ងៃទី7ខែមករាឆ្នាំ1976នឹងបន្តជួយគ្រប់គ្រងដល់ប្រទេសកម្ពុជារហូតទទួលបានសុខសន្តិភាពយ៉ាងប្រកបដោយដំណាក់ការបច្ចុប្បន្ននេះសមាជិកហ៊ុនសែនបានសង្កត់ធ្ងន់ថាប្រសិនបើគ្មានការចូលរួមចំណែកពីសំណាក់មេធាវីមេធាវីនិងពលរដ្ឋអន្តរជាតិគឺពិតជាគ្មានកម្ពុជាមេថ្ងៃនេះនោះទេហើយក្នុងនាមប្រទេសជាតិកម្ពុជាទាំងអស់សូមសូមសម្ដែងនូវការគោរពនិងកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតចំពោះការធ្វើពលិកម
ដែលមានការបញ្ជាក់ថាប្រទេសកម្ពុជាបានប្រកាសជាសកលលោកនៅថ្ងៃទី